ស្ដីបងប្អូនវីដេអូនេះខ្ញុំសូមបង្ហាញពីរបៀបប្រើប្រាស់ម៉ាស៊ីនខ្សែរវ៉ាក់បាទសរសៃបងប្អូនបាទសរសៃបងប្អូនវីដេអូនេះខ្ញុំសូមបង្ហាញពីរបៀបប្រើប្រាស់ខ្សែក្រវ៉ាត់រញ័រម៉ាសាចង្កេះខ្នងអញ្ចឹងនៅពេលពុកម៉ែបងប្អូនទិញខ្សែក្រវ៉ាត់ទៅវាមានដុំរបស់វាមួយហើយមានមុខងារតេឡេហើយនិងខ្សែក្រវ៉ាត់អញ្ចឹងនៅពេលដែលយើងប្រើប្រាស់យើងដកវាយ៉ាងមកនេះវាមាននេះអញ្ចឹងមកយើងដាក់ចូលចង្កេះមកយើងសកេះមកបងតែរឿងចំពោះដូចនេះយើងចង់ដោតមុនដោតក្រោយក៏បានដែរអត់អត់អត់អីបងម៉ែបងប្អូនអញ្ចឹងយើងមានខ្សែនេះខ្សែដោតរបស់វាអានេះវាមានដូចរបស់វាណានេះវាមានដូចរបស់វាអញ្ចឹងយើងដោតជាមួយអានេះមកគឺយើងដោតភ្លើងវាអានេះវាអត់ចោតចេញជាបញ្ហាខ្លាចថាយើងប្រើភ្លើងទៅវាមានចរន្តមានអីដោយសារខ្សែនេះវាប្រភេទស្បែកក្រាស់អញ្ចឹងវាមានឯប៉ុងការពីញើសរបស់យើងណាអញ្ចឹងពេលនេះមកយើងដោតភ្លើងមកបាទអានេះចំពោះមុខងារបងប្អូនអញ្ចឹងមុខងារខ្ញុំនឹងបង្ហាញពុកម៉ែបងប្អូនដោយអានេះប៊ូតុង power បើកហើយនេះប្រភេទរំញ័ររំញ័រវាមានកម្រិតរំញ័រអានេះវាដូចញាក់កត្រាក់ម្ដងម្ដងអានេះកម្រិតរំញ័រខ្លាំងអានេះទម្លាក់កម្រិតរំញ័រអញ្ចឹងខ្ញុំនឹងតេស្តជូនពុកម៉ែបងប្អូនបន្ថែមណាអញ្ចឹងយើងចាប់ដើមម៉ាស៊ីនយើងចុចនេះមកចំពោះមុខងារនៅលើតេឡេខ្សែក្បាត់ញ័រនេះអានេះគឺជាប៊ូតុងបិទបើកអញ្ចឹងនៅពេលដែលបងប្អូនដោតដោយដែលមានចរន្តដូចខ្ញុំបង្ហាញខាងដើមនេះទៅវានឹងលោតភ្លើងក្រហមភ្លឹបផ្លែតភ្លឹបផ្លែតបែបនេះណាហើយអាមុខងារនេះគឺមុខងាររំញ័រដូចយើងញ័រកត្រាក់ម្សាម្សាអញ្ចឹងណាហើយនេះគឺរំឡើងញ័រអានេះបន្ថយរំញ័រអានេះបើសិនកាលណាយើងប្រើនេះនៅពេលដែលយើងប្រើនៅពេលដែលយើងចុចអានេះអាមានដូចទឹកកឡុកនេះគឺមានន័យថាកម្ដៅនៅពេលដែលយើងចុចមួយមានពណ៌ក្រហមណាអញ្ចឹងបើសិនកាលនេះក្ដៅបងប្អូនពុកម៉ែបងប្អូនអត់ចង់ឡើងកម្ដៅទេឬអត់មានកម្ដៅទេយើងចុចអាហ្នឹងមួយទៅយើងបិទមុខងារកម្ដៅទៅអញ្ចឹងអានេះគឺខ្ញុំតេស្តជូនពុកម៉ែបងប្អូនជាក់ស្ដែងណាអញ្ចឹងឃើញវាញ័រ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 ប្រហែលជា10វិនាទីវាកត្រាក់ម្សងនេះឃើញវាឡើងញ័ររួនណារបៀបរួនណាញ័ររួនរួនណាអានេះញ័រធម្មតាតិចវាកត្រាក់រួនឲ្យវាខ្លាំងនេះឃើញពុកម៉ែបងប្អូនអានេះវាញ័រខ្លាំងទេពុកម៉ែបងប្អូនហ្នឹងរបៀបប្រើប្រាស់នៅខ្សែក្រវ៉ាត់នេះខ្ញុំបង្ហាញតែប៉ុណ្្នឹងអរគុណច្រើន។